ទស្សនវិជនជាទីមេត្រីតទៅទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍បាល់ទាត់ផ្នែកស្ត្រី World Cup 2023ក្រុមការពារតំណែងជើងឯកសហរដ្ឋអាមេរិកបានហាលអាវត្រឹមវគ្គ16ក្រុមបន្ទាប់ពីប្រកួតចាញ់ក្រុមស្ត្រីស៊ុយអែតនៅទីបំផុតមហិច្ឆតាការលើកពានបាល់ទាត់ស្ត្រីពិភពលោក World Cup Women World Cup 3សម័យកាលជាប់គ្នារបស់ស្ត្រីសហរដ្ឋអាមេរិកត្រូវបានរលាយសាបសូន្យនៅពេលដែលពួកគេបានប្រកួតចាញ់គូប្រជែងស្ត្រីស៊ុយអែតដោយបាល់11ម៉ែត្រកាត់សេចក្តីក្រុមស្ត្រីអាមេរិកដែលជាជើងឯកពានរង្វាន់ Women World Cup នៅឆ្នាំ2015និងឆ្នាំ2019នោះបានហាលអាវត្រឹមវគ្គ16ក្រុមចុងក្រោយបន្ទាប់ពីប្រកួតចាញ់ក្រុមស៊ុយអែតដោយបាល់11ម៉ែត្រកាត់សេចក្តីលទ្ធផល 5-4 ត្បិតការប្រកួត120នាទីពេញម៉ោងបានរក្សាលទ្ធផលស្មើគ្នា 0-0 ក្នុងកលឋានដែលស្ថិតនៅក្នុងទីក្រុង Melbourne ប្រទេសអូស្ត្រាលីនារាត្រីថ្ងៃអាទិត្យទី6ខែសីហាឆ្នាំ2023ទន្ទឹមជាមួយគ្នានោះផងដែរពួកគេក៏បានបរាជ័យក្នុងការស្វែងរកជ័យជំនះ3លើកក្នុងកម្មវិធី4ឆ្នាំម្ដងជាលើកដំបូងផងដែរត្បិតលេងបានតែ4ប្រកួតប៉ុណ្ណោះក៏ត្រឡប់ទៅវិញបែបនេះក្នុងនាមជាក្រុមធ្លាប់ឈ្នះជើងឯក Women World Cup បាន4លើកច្រើនជាងគេផងដែរគិតចាប់តាំងពីឆ្នាំ1991មកនិងក៏ជាលើកដំបូងផងដែរដែលក្រុមស្ត្រីអាមេរិកពុំដែលទទួលបានចំណាត់ថ្នាក់ទៀបជាងលេខ3នោះទេសូមបញ្ជាក់ផងថាគិតមកទល់ពេលនេះការប្រកួត Women World Cup 2023លើកទី9រកបាន4ក្រុមហើយសម្រាប់ឡើងទៅវគ្គ8ក្រុមចុងក្រោយរួមមានក្រុមស្ត្រីជប៉ុនប៉ាស៊ុយអែតនិងអេស្ប៉ាញប៉ាហូឡង់ខណៈដោយរងចាំ4ក្រុមទៀតប្រកួតបញ្ចប់វគ្គ16ក្រុមជាបន្តបន្ទាប់